បាទសូមជម្រាបសួរបងប្អូនដែលនិយមប្រើប្រាស់នៅបណ្ដាញសង្គម Facebook បាទខណៈស្មាននេះខ្ញុំបាទសានមុនធឿនបាទក្នុងនាមជាចាំងវ៉ាកសែតសំលេងស្នេហាជាតិបានចុះមកធ្វើសេចក្តីរាយការណ៍ព័ត៌មាននៅម្ដុំវិមានឯករាជ្យហើយថ្ងៃនេះគឺថាប្រតិបត្តិការរបស់ប៉ូលីសចរាចរណ៍ហើយនិងប៉ូលីសកងកម្លាំង PM គឺថាបានឃាត់ចាប់ម៉ូតូដោយម៉ូតូជីបច្រាស់ផ្លូវឬក៏ម៉ូតូខុសច្បាប់បាទយកទៅអប់រំដើម្បីកែប្រែទេបាទគឺថាมันមានជាការទោះអីទេបាទបងប្អូនសូមអញ្ជើញចាស់ស្ដាយមើលបាទសូមគ្រប់បងបាទសូមគ្រប់បងសូមទោះតើករណីនេះចាប់អ្វីដែរបាទចាប់នេះគឺយើងចាប់ឲ្យមានសន្តិភាពរៀបរយទោះជាលក្ខណៈជីបច្រាស់ហើយនិងលក្ខណៈពងសំងាត់កែខុសចាច់ទេបាទទីនេះស្ថិតនៅក្នុងខណ្ឌនេះទេបាទបាទក្នុងនេះខណ្ឌដូនពេញខណ្ឌដូនពេញតែម្ដងបាទបាទអញ្ចឹងម៉ូតូនេះមានការខុសទេគាត់ថាខុសបច្ចេកទេសជាម៉ូតូបច្រាស់បាទចំណាយយើងធ្វើនេះដើម្បីស្ដាប់ធ្នាប់ការងារសន្តិសុខល្អជូនជាបរិវត្តឲ្យមានរបៀបរៀបរយក្នុងមូលដ្ឋានក៏យើងឃើញចាក់ស្ដែងនៅបាត់ល្មើសវាមិនមែនជាបាត់ល្មើសព្រំតរអីទេគ្រាន់តែបាត់ល្មើសខាងចរាចរណ៍លក្ខណៈដូចជាម៉ូតូកែច្នៃខុសបច្ចេកទេសខុសប្រក្រតីយើងនឹងធ្វើការចាប់ទៅអប់រំគាត់ដើម្បីឲ្យគាត់កែសម្រួលឡើងវិញបាទបាទសូមអរគុណដល់បាទរដ្ឋសនីហួតពិសិដ្ឋបាទដែលបានផ្ដល់បទសម្ភាសន៍ខ្លីឲ្យខ្ញុំបាទសានមន្តឿនហើយគាត់ថាការចាប់នេះឬគាត់បានជំរាបប្រាប់អញ្ចឹងហើយគេថាលោករដ្ឋសនីហួតពិសិដ្ឋបាទលោកបានប្រាប់ថាការចាប់នេះមិនមានជាបទល្មើសព្រហ្មទណ្ឌឬក៏ការជួញដូរគ្រឿងញៀនអីទេគាត់ថាទី1ម៉ូតូខុសបច្ចេកទេសថាការកែបំពង់ស៊ីម៉ាំងគេហៅលន់ឬតើគេហៅថាវាធ្វើឲ្យប៉ះពាល់សណ្ដាប់ធ្នាប់ហើយទី2ម៉ូតូដែលជីបច្រាស់បាទជីបច្រាស់ហើយមិនគោរពច្បាប់បាទតែប៉ុណ្្នឹងទេបាទហើយស្ថិតនៅក្នុងខណ្ឌដូនពេញតែម្ដងបាទឥឡូវយើងឃើញហើយបងប្អូនសូមអញ្ជើញមើលបងនេះខ្ញុំនៅទល់មុខវិមានឯករាជ្យតែម្ដងបាទមិញគេថាចាប់ប្រហែលជាខ្ទង់ចូលចង់ដូច10ម៉ូតូហីមិញបាទទៅហើយបាទហើយយើងឃើញចាប់យកទៅអប់រំទេបងប្អូនបាទបាទហើយសានមន្តឿនក៏អង្គុយរងចាំប្រម៉ាញ់ដែរបាទរងចាំផ្ដិតនៃព្រឹត្តិការណ៍ព័ត៌មានដែរហើយយើងឃើញថាបងប្អូនដែលជាសន្តាប់ធ្នាប់ខណ្ឌដូនពេញក៏រងចាប់ដែរបាទបាទអរគុណណាស់បងប្អូនហើយយើងឃើញថាយុបមិញគឺថាមានឆ្លងឆ្នាំបាទយុបមិញយើងឃើញហើយគេថាពិធីឆ្លងឆ្នាំនៅទីក្រុងភ្នំពេញគេថាណែនណាន់តាន់តាប់តែម្ដងបងប្អូនហើយយើងឃើញថាឥឡូវនេះគឺថាឥឡូវយើងមើលទៅសម្រាមដូចស្អាតតែម្ដងបាទមើលទៅដូចថាភ្លឺឡើងបាត់សម្រាមអស់បាទគេថាស្អាតមែនទែនបាទយើងឃើញហើយมันមានសម្រាមគឺថាมันមានអីផ្សេងៗទៀតទេបងប្អូនឃើញស្អាតហើយយប់មិញហ្នឹងគឺថាខ្ញុំបាទសានមុនធឿនអង្គុយនៅទីនោះបាទអង្គុយនៅទីនោះតែម្ដងបាទហើយយប់មិញគឺថាសបាយណាស់បងប្អូនសបាយមែនទែនខុនដោនបាទហើយគេក៏កម្លាំងយើងកំពុងតែអង្គុយបាទបែរទៅខាងក៏កម្លាំងយើងតិចបាទអូបងប្អូនមើលច្រើនណាស់រហូតដល់ 20K ហើយបាទ
យើងអង្គុយរងចាំប្រម៉ាញ់បន្តិចបាទបងប្អូនយើងរងចាំទាំងអស់គ្នាហើយយើងឈរកន្លែងនេះមកទុកឲ្យសមត្ថកិច្ចលោកធ្វើការចុះបាទហើយខ្ញុំបាទសានមន្តធឿនកំពុងតែធ្វើសេចក្តីរាយការណ៍ព័ត៌មានផ្ទាល់តែម្ដងហើយបាទហើយយើងមើលតើសមត្ថកិច្ចគាត់ថាអប់រំបាទទី1អប់រំបាទទី2គេថាឈប់ឲ្យម៉ូតូមានការខុសបច្ចេកទេសបាទដូចកែឆ្នៃបំពង់សំម៉ាំងឬត្រែនគេថាផ្អើលគេផ្អើលឡើងយល់គេថាបាទអរគុណណាស់ដល់ខណ្ឌដូនពេញហើយគាត់ក៏បាទធ្វើការនឹងល្អទេមិនមែនចង់ឲ្យប្រជាប្រដ្ឋយើងនឹងគេហៅថាមិនមែនជាទោសព្រមអត់ទន់ទួយទេគាត់ថាអប់រំបាទអប់រំឲ្យចឹងទៅបាទហើយនៅមុខផ្ទះសម្ដេចជួនសែនតែម្ដងស្ថិតនៅវិមានឯករាជ្យហើយយើងឃើញថាយុបមិញបងប្អូនឃើញហើយនៅទីនេះយើងឃើញមានប្រជាប្រដ្ឋយើងយុបមិញគេថាអង្គុយកក់កុញណែនាំតាមតាប់ពេញនឹងតែម្ដងបងប្អូនឲ្យសប្បាយណាស់ហើយយុបមិញគេថាមនុស្សមនីច្រើនណាស់បងប្អូនចង់សង្ឃច្រើនជាងថ្ងៃអំទូកទៀតបាទឡង់កក់ស្ទះចរាចរណ៍មែនទែនហើយថ្ងៃមិញបើយើងនិយាយអំពី channel ល្បីល្បីដូចជា CNN BBC Reuters Channel Asia បាទ BBC Newsបាទគេថាពិភពលោកបាទគេនឹងធ្វើឆ្លងឆ្នាំសកលបាទមិនមែនតែប្រទេសកម្ពុជាទេគេថាទូទាំងពិភពលោកតែម្ដងហើយយើងមើលតាមបង្ហោះនៅតាមផេករបស់ CNN Reuters BBC Channel Asia បាទគេថាមែនទែនបាទហើយប្រទេសកម្ពុជាយើងក៏សប្បាយដែរបងប្អូនយុបមិញគេថាឃើញប្រជាពលរដ្ឋយើងនឹងសប្បាយមែនទែនហើយទិដ្ឋភាពនៅទីក្រុងភ្នំពេញយុបមិញនឹងណែនណាន់តាន់តាប់បាទឥឡូវនេះយើងអត់ទាន់ឃើញមកទៀតទេបងប្អូនបាទហើយយើងឃើញណាសំរាមមកហើយបងប្អូនឬអត់មានសំរាមទេណាអស់លីងមកមើលទៅសរសើរដែរសរសើរដល់សមត្ថកិច្ចយ៉ាងណាគេថាមកយប់ឡើងអស់សំរាមតែម្ដងបាទដូចជាអត់ទាន់ឃើញចាប់ទៀតទេបាទអត់ទាន់មានអ្នកប្រច្រាស់ទៀតទេអត់ទាន់មានអ្នកប្រច្រាស់ទៀតទេបងប្អូនបាទទៅសុភាលោកអាបាល់ខាន់មួយសិនទៅសុភាបងអាបាល់ខាន់មួយសិនបងអាបាល់ខាន់គួយណាទៅសិនស្វាគមន៍សួរបងអាបាល់ខាន់មួយសិនខ្ញុំសួរបងវិញអាយជួបបងជួបបងសុំមកសំណួរពីសំណួរបងបាទអីនេះមើលឃើញមិនចឹងតែសុំបងមកសំណួរថាបងបាទបាទឥឡូវបងប្អូនយើងឃើញថាលោកអភិបាលខណ្ឌក៏លោកមានវត្តមាននៅទីនេះដែរហើយជាមួយនឹងលោកវរៈសណីសែមគុន្ធាហើយនឹងលោកវរៈសណីហួតពិសិដ្ឋហើយក៏អង្គុយក្លំមើលនៅទីនេះដែរហើយឥឡូវសូមសម្ភាសជាមួយលោកអាល់បាខាន់តិចហើយជាលើកទី1ហើយខ្ញុំធ្លាប់ជួបម្នាក់បានជួបទេបាទធ្លាប់ទៅជួបអាដាមក្លៀងហួតឥឡូវជួបមួយលោកបាទសូមជម្រាបសួរបងសូមជម្រាបសួរបងបាទបងចង់សួរបងថាតើបងចង់អនុវត្តនេះពង្រឹងទៅលើអ្វីដែរសម្រាប់ធ្នាប់សន្តិសុខខណ្ឌដូនពេញ
បាទខ្ញុំដឹកនាំកម្លាំងនាំជាការឯកភាពខណ្ឌសហការជាមួយការឡាយចរាចរណ៍ជើងគោករឿងការអនុវត្តបទចរាចរណ៍ជើងគោកគឺទី1គឺយើងធ្វើការខត់យកមធ្យោបាយធ្វើដំណើរគ្រប់ប្រភេទដែលបច្ច្រាស់ទឹះវងមូលមានឯករាជ្យនិងបច្ច្រាស់ទឹះផ្លូវព្រះសរាមរិទ្ធទី2គឺម៉ូតូដែលដាក់ស៊ីម៉ាំងប្រែនកំពុងសំឡេងមកកការរំខានដល់អ្នកដំណើរក៏ដូចជាអ្នកដែលរស់នៅតាមដងផ្លូវធ្វើដំណើរបាទបាទតើអនុវត្តចំណុចនៃលោកអភិបាលខណ្ឌបានមិញថាចាស់គាត់ថាបន្តស្អែកទៀតឬក៏មួយសັບបដាម្ដងឬក៏ធ្វើជាដូចភៀងរលឹមទេបាទបាទគឺកិច្ចការប្រតិបត្តិការនៃការបើកយុទ្ធនាការអនុវត្តក្រឹតទាំងបាក់ចរាចរណ៍ជើងគោកនេះគឺយើងធ្វើនៅគោលដៅនេះគឺជារៀងរាល់ថ្ងៃបាទចាប់ពីម៉ោង7ព្រឹករហូតដល់ពី10យប់បាទអញ្ចឹងជាឱកាសល្អហើយយើងខ្ញុំសូមអរគុណដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលធ្វើដំណើរតាមដងផ្លូវនេះសូមមេត្តាគោរពច្បាប់ចរាចរណ៍គោរពផ្លាកសញ្ញាចរាចរណ៍ភ្លើងសញ្ញាចរាចរណ៍និងការបញ្ជារបស់មន្ត្រីនគរបាលចរាចរណ៍ដើម្បីសុខភាពចរាចរណ៍ទាំងអស់គ្នាជៀសវាងគ្រោះថ្នាក់ចរាចរណ៍ជាតែជៀសវាងការកកស្ទះចរាចរណ៍និងបង្កគ្រោះថ្នាក់ដល់អ្នកដទៃផងដែរជាពិសេសការបាត់បង់ដល់ភ្នំពីរយសាធារណៈក្នុងទីក្រុងរបស់យើងផងបាទលោកមានអីបន្ថែមនេះទេដែលខ្ញុំមិនឃើញសំណួរហើយជានាំសារដល់ប្រជាពលរដ្ឋពិសេសមិត្តយុវវ័យយើងទាំងមនុស្សដែលរស់នៅទីក្រុងភ្នំពេញពិសេសក្នុងខណ្ឌការគ្រប់គ្រងរបស់លោកតែម្ដងដើម្បីឲ្យយល់អំពីច្បាប់ចរាចរណ៍ហើយក៏ដូចជាការបំពងសម្លេងរំខានដល់អ្នកដទៃបាទសូមគ្រប់ជ័យលោកបាទសំណួរនេះគឺជាសំណួរដ៏ល្អមួយក្នុងនាមអភិបាលនៃគណៈអភិបាលខណ្ឌក៏ដូចជាក្នុងនាមលោកប្រធានការឡាយចរាចរណ៍ស្រីទីយើងខ្ញុំសូមសំណូមពរដល់អង្គភាពសារព័ត៌មានទាំងអស់មេត្តាជួយសបស្រាយដល់បងប្អូនប្រជាពលរដ្ឋក៏ដូចជាយុវវ័យទាំងអស់ឲ្យចូលរួមអនុវត្តច្បាប់ចរាចរណ៍ជើងគោករបស់យើងទាំងអស់គ្នាដូចខ្ញុំបាននិយាយខាងដើមមិញអញ្ចឹងទី1គឺទៅគោរពទិសសញ្ញាចរាចរណ៍ទី2គោរពផ្លាកសញ្ញាចរាចរណ៍ទី3គោរពការបញ្ជារបស់មន្ត្រីនគរបាលចរាចរណ៍បាទដើម្បីសុខភាពទាំងអស់គ្នាផងដើម្បីជៀសវាងការកកស្ទះចរាចរណ៍ផងហើយធានាបាននៅសំណាក់ភ្នប់យោរយសាធារណៈក្នុងទីក្រុងផងយើងផងដែរបាទសូមអរគុណដល់លោកអភិបាលខណ្ឌដែលសម្បូរទៅដោយសិលធម៌ឲ្យខ្ញុំបាទសាមធានផ្ដល់កិច្ចសម្ភារបាទជាចុងក្រោយខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកវិរៈសេនីយ៍ហួតពិសិដ្ឋហើយលោកវិរៈសេនីយ៍សែមកឹបគុន្ធាបាទហើយនិងលោកអភិបាលខណ្ឌដូនពេញដែលបានផ្ដល់បទសម្ភារខ្លីមួយបាទតាក់ទងទៅនឹងចរាចរណ៍បាទសូមអរគុណហើយសូមលំអរកាយគ្រប់លៀតតែប៉ុណ្ណេះតែម្ដងបាទបិទកាមេរ៉ាបិទបាទ